ផលប្រយោជន៍មែនតែនប្រជាពលរដ្ឋយើងទទួលបានប៉ុន្តែទទួលបានទៅក៏អាចបានដឹងថាបានពីគម្រោងកិច្ចសវត្តការអភិវឌ្ឍទេនេះយើងហៅថាកិច្ចសវត្តការអភិវឌ្ឍនៅតំបន់ត្រីកោនអភិវឌ្ឍរបស់យើងពាក្យកាត់ថា DTA CLV ណាអញ្ចឹងថ្មីថ្មីនេះខ្ញុំទៅព្រះវិហារទៅដាំកូនឈើនៅឧសៀនសីត្រឹបអីចឹងតែខ្ញុំឈៀងមកលេងស្ទឹងថែងបាទប៉ុន្តែអ្វីខ្ញុំចង់និយាយស្ពានសេកុងស្ពានសេសានបានមកពីអីมันបានមកពីកម្លាំងអភិវឌ្ឍនឹងបាទហើយដូចលោកសួនសេរីរដ្ឋាមានប្រសាសន៍មិញគេទៅអភិវឌ្ឍស្ពានទៅវិនិយោគថ្នល់នឹងបើអត់មានចរន្តសេដ្ឋកិច្ចនឹងការអភិវឌ្ឍនឹងវាត្រូវតែយឺតបាទប៉ុន្តែបើវាមានចរន្តសេដ្ឋកិច្ចអភិវឌ្ឍទៅរដ្ឋាភិបាលទាញកម្លាំងអភិវឌ្ឍទៅវិនិយោគទុនឬក៏ម្ចាស់ជំនួយឬក៏នេះនឹងគេមានសង្ឃឹមថាទាញប្រយោជន៍បានមកវិញបាទទី1អ្នកវិនិយោគគេទាញបានប្រយោជន៍មកវិញពីការអភិវឌ្ឍដោយយើងមានគម្រោងអភិវឌ្ឍគោលនយោបាយអភិវឌ្ឍច្បាស់លាស់បាទទី2ប្រជាពលរដ្ឋនៅនឹងទទួលបានបាទទទួលបានដោយសារកម្លាំងវិនិយោគទៅស្ពានឆ្លងទន្លេសេកុងស្ពានឆ្លងទន្លេសេសានសួរថាធ្វើយ៉ាងម៉េចទៅសង់ស្ពានអស័យឲ្យដើរបានអត់បានទេវាទៅតែស្ពានបេតុងវាទៅតែស្ពានទំនើបដល់តែពេលសង់បានមកប្រជាជនឆ្លងចុះឆ្លងឡើងហើយយើងខ្ញុំសូមជម្រាបដែរថាច្រកអន្តរជាតិជាមួយឡាវគឺយើងមានច្រកដុំកឡច្រកអន្តរជាតិជាមួយវៀតណាមនៅទីនោះគឺយើងច្រកអូយ៉ាដាវហើយច្រកទាំងអស់ហ្នឹងគឺតែខ្ញុំបានឆ្លងកាត់បើកឡានខ្លួនឯងចូលទៅដល់ប្រទេសឡាវជម្រៅជ្រៅមួយបាទជម្រៅជ្រៅមានថាយើងចូលដល់ខេត្តគាត់នៅនោះណាហើយទៅវៀតណាមក៏ខ្ញុំចូលតាមច្រកអូយ៉ាដាវដើម្បីទៅដល់អាបកូល3ប្រទេសហ្នឹងបាទខ្ញុំទៅដល់អញ្ចឹងមានន័យថាអាហ្នឹងប្រជាជនឆ្លងទៅឆ្លងមកដោះដូរទំនិញពាណិជ្ជកម្មជាមួយគ្នាហើយប្រសិនបើយើងទុកឲ្យតំបន់ហ្នឹងនៅតែជាតំបន់ដាច់ស្រយាលទៅទីនោះបានតើតាជីដំរីអញ្ចឹងស្មើមហានរបស់យើងអភិវឌ្ឍជាមួយគេបាទតំបន់ភូមិភាគកណ្ដាលភ្នំពេញខេត្តកណ្ដាលខេត្តកំពង់ចាមស្អីស្អីនេះយើងអភិវឌ្ឍរួចហើយបាទយើងមានហេដ្ឋារចនាសម្ព័ន្ធរឹងមាំប៉ុន្តែយើងត្រូវចែករំលែកទៅតំបន់ដាច់ស្រយាលចែករំលែកយើងត្រូវធ្វើម៉េចយើងត្រូវទាញកំណត់វិនិយោគផ្សេងផ្សេងមករួមគ្នាបាទបាទហើយតើតទៅពេលទាញមកប្រទេសមានកិច្ចសហការអភិវឌ្ឍរួមគ្នាជាមួយគ្នានៅក្នុងគម្រោងដូចគ្នាដូច្នេះដៃគូវិនិយោគនោះគេមកឧទាហរណ៍គាត់បានលើកអំពីអាស៊ានចាបាទក្នុងវេទិកាអាស៊ានបើប្រទេសមួយមួយតែឯងអត់មាំទេมันអាចទាញអាមេរិកមកជាដៃគូទេมันអាចទាញចិនមកជាដៃគូมันអាចទាញកូរ៉េខាងត្បូងជាដៃគូនិងជប៉ុនជាដៃគូទេយើងគិតមើលប្រទេសមហាអំណាចពិភពលោកនិងមហាអំណាចតំបន់ខ្លាយជាដៃគូទាំងនយោបាយសេដ្ឋកិច្ចពាណិជ្ជកម្មរបស់អាស៊ានហើយអាស៊ានក្នុងនោះវាមានកម្ពុជាដូចគ្នាដែរតំបន់ DTA ឬហៅថាតំបន់អភិវឌ្ឍន៍ត្រីកោណកម្ពុជាឡាវវៀតណាមនេះក៏យើងទាញដៃគូអភិវឌ្ឍន៍មកដូចគ្នាអញ្ចឹងបាទក្នុងក្របខ័ណ្ឌនៃកិច្ចសហការអភិវឌ្ឍន៍តំបន់ត្រីកោណហ្នឹងណាហើយមានអ្នកខ្លះលើកថាតែប្រជាជនវៀតណាមច្រើនជាងអញ្ចឹងផលប្រយោជន៍ទៅវៀតណាមច្រើនជាងខ្លួនឯងប្រឹងតែខ្លួនឯងត្រូវគិតចូលអាស៊ាននោះប្រជាជនណាច្រើនជាងគេចូលដំបូងគេរិះគន់ដូចគ្នាអញ្ចឹងបាទបាទថាយើងចូលទៅគ្មានផលិតផលយើងប្រជាជនតិចបច្ចេកជាយើងអន់ជាងគេប៉ុន្តែបើស្ដាប់ហើយមិនចូលបានយើងក្រមួយជីវិតបាទប៉ុន្តែយើងត្រូវតែចូលហើយយើងត្រូវតែកសាងខ្លួនឲ្យខ្លាំងដើម្បីរស់ជាមួយគេបើមានដៃគូខ្លាំងនឹងជាភ័ព្វសំណាងហើយបាទបើយើងធៀបតែជាមួយដៃគូខ្សោយយើងអត់ប្រឹងទេវាតលតែធៀបជាមួយដៃគូខ្លាំងត្រូវតែហ៊ានដាក់ចិត្តធៀបជាមួយ
ដៃគូខ្លាំងប្រកួតប្រជែងជាមួយដៃគូខ្លាំងទាំងនយោបាយសេដ្ឋកិច្ចពាណិជ្ជកម្មហើយបើយើងធៀបតជាមួយអ្នកអន់អន់នឹងឯនៅប៉ុណ្ណឹងនៅប៉ុណ្ណឹងបាទអញ្ចឹងបើយើងនិយាយថាគេប្រជាជនច្រើនគេនឹងបង្ហូរប្រជាជនគេចូលមកយើងមានច្បាប់អន្តោប្រវេសន៍យើងមានព្រំដែនប្រកាសវិជាប្រជាជនច្រើនប្រសិនបើគេប្រជាជនច្រើនប្រសិនបើយើងខំផលិតយើងលក់ឲ្យអាប្រជាជនច្រើននោះក៏បានផលច្រើនដែរបាទប៉ុន្តែណាតែយើងខ្ជិលតាបើយើងអត់ព្រមផលិតយើងអត់កំខំកសាងវិជាជីវៈអញ្ចឹងលំហូរកម្លាំងពលកម្មលំហូរផលិតផលច្បាស់ជាគេចំណេញជាងប៉ុន្តែយើងត្រូវគិតវិញថាយើងទៅប្រឹងផលិតទៅលក់ឲ្យគេវិញទៅហើយជាក់ស្ដែងខ្ញុំទៅដេកសន្តាគារនៅប្រទេសវៀតណាមកាលដែលខ្ញុំទៅតំបន់កតុយនេះហ្នឹងទៅអាបកូលហ្នឹងព្រោះព្រំដែនហ្នឹងគឺគេទាញទៅចូលអឺរ៉ុបមកច្រើនណាប៉ុន្តែនៅពេលដែលយើងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធបានល្អនៅតំបន់កតុយនេះយើងខាងយើងអញ្ចឹងអាទេសចរសន្តោសទេសចរកម្លាំងទេសចរវៀតណាមហ្នឹងក៏គាត់អាចឆ្លងដែនតាមច្រកអន្តរជាតិមកតំបន់យើងដែរប៉ុន្តែសួរថាយើងអាចទទួលគេបានហើយនៅអញ្ចឹងយើងរៀបចំខ្លួនទទួលទៅហើយបើយើងអត់ធ្វើអីសោះចង់ឲ្យគេមកទៅអាចជីតម្រៃណាអ្នកសងព្រេងម្នាក់ពីរនាក់ទេតែទេសចរទូទៅជីតម្រៃមករាប់ថ្ងៃរាប់ខែមុខខំអីគ្រុនចាញ់ទៅទៀតធ្វើមិនទៅបាទទៅតែជីឡានមកដល់បាទណាបាទអានេះអញ្ចឹងកាលណាកិច្ចសម្បត្តិការអភិវឌ្ឍន៍នឹងយើងទាញកម្លាំងអភិវឌ្ឍន៍បានហើយជាក់ស្ដែងសូមបងប្អូនអញ្ជើញទៅឬក៏បានអញ្ជើញហើយតែភ្លេចអត់ចាប់អារម្មណ៍ឆ្លងទៅលេខដុំកឡនោះតាមស្ពានសេកុងពីកັບស្ទឹងត្រែងទៅនោះឆ្លងតាមស្ពានណាហើយស្ពានហ្នឹងມັນកម្លាំងអភិវឌ្ឍន៍ហ្នឹងមកអញ្ចឹងហេដ្ឋារចនាសម្ព័ន្ធពីខ្ញុំទៅ2013ណាមកដល់ឥឡូវនេះគឺខុសគ្នាច្រើនណាស់ប៉ុន្តែក្រុមការងារខ្ញុំទៅមុនខ្ញុំគឺ2008កាន់តែខុសគ្នាទៀតបាទបាទខុសគ្នាច្រើនណាស់ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធអាហ្នឹងហើយកម្លាំងនៃការអភិវឌ្ឍហើយបើបងប្អូនគិតថាបកគោលដីទៅឯណាបើរដ្ឋាភិបាលកិច្ចការហ្នឹងធ្វើតាំង1999មកណា99 25ឆ្នាំមក25ឆ្នាំហើយមានទៅណាមានតែការអភិវឌ្ឍកានឡើងបាទហើយទៅមើលខេត្តទាំង4ហ្នឹងទៅធៀបនឹងប៉ុន្តែក៏យកខ្លួនឯងភ្លេចគិតដែរកាលរដ្ឋាភិបាលអភិវឌ្ឍនោះកិច្ចសម្បត្តិការដំបូងរបស់ខ្លួនឯងមិនទាន់កើតផងក៏មិនដឹងឥឡូវ25ឆ្នាំហើយបាទអញ្ចឹងគាត់ដឹងហើយមួយយ៉ាងទៀតគាត់ថាណែដូចជាមិនបានទទួលព័ត៌មានអីផងមិនមែនមិនទទួលទេគេនិយាយកន្លែងហ្នឹងអត់សច្ចភាពហើយបាទធ្វើសិក្ខាសាលាតាមប្រទេសវិលជុំសិក្ខាសាលាមានប្រជុំមានអីអីហ្នឹងតាមអាដាមមន្ត្រីតាមអនុគណៈកម្មការសម្រាប់ម្រួលខេត្តឬក៏ថ្នាក់ជាតិអីមានច្រើនណាស់មានច្រើនណាស់ប៉ុន្តែយើងត្រូវយកអារម្មណ៍ទៅស្ដាប់យកពេលវេលាយកបញ្ញាទៅស្ដាប់សំទោសមិនមែនយកអារម្មណ៍ទៅស្ដាប់យកបញ្ញាខ្លួនឯងទៅស្ដាប់ទៅពិចារណាផងកុំឲ្យស្ដាប់តែអាคลิปខ្លីមួយបន្តិចបាទដែលគេនិយាយមកស្ដាប់ភ្លាមប៉ុន្តែអ្វីដែលរដ្ឋាភិបាលនិងអ្នកធ្វើខំបកស្រាយទីហោថាសម្ដេចប្រធានព្រឹទ្ធសភាបកស្រាយរយៈពេល1ម៉ោងជាងយើងអត់ស្ដាប់តែគ្រប់ជ្រុងជ្រោយហ្នឹងយើងអត់ស្ដាប់យើងតែស្ដាប់មកคลิป3 4ម៉ាត់និយាយបែបបញ្ចែកបញ្ចើដែលមានរបៀបវិរៈនយោបាយនៅក្រៅខ្នងនេះអាចចំណុចហ្នឹងចំណុចហ្នឹងត្រូវប្រយ័ត្នខ្លួនឯងបងប្អូនប្រយ័ត្នរបៀបវិរៈនៅពីក្រៅខ្នងដែលគេយកយើងហ្នឹងជាខែលនៃរបៀបវិរៈនយោបាយគេដែលនយោបាយគេនៅក្រៅខ្នងយើងអត់ដឹងទេបាទយើងអត់ដឹងទេអាចចំណុចហ្នឹងដែលគ្រោះថ្នាក់សង្គមជាតិហើយគ្រូថ្នាក់មុនគេគឺខ្លួនឯងនឹងតែបងព្រោះអត់បានយល់
អត់បានតាមដាននៅអ្វីដែលជាសច្ចភាពដែលឯកសាររដ្ឋាភិបាលក៏មានអីក៏មានបែរជាយើងយល់អ្វីដែលជាព័ត៌មានខ្លីហើយគេលាក់របៀបរិយនយោបាយនៅក្រោយខ្នងនេះជាបញ្ហាមួយនៃពលរដ្ឋយើងហើយខ្ញុំមិនថាពលរដ្ឋយើងចេះមិនចេះអីទេប៉ុន្តែគាត់ថាឲ្យរៀនពិចារណានៅរបៀបវិរៈដែលគេលាក់ទុកក្រោយខ្នងបាទ